ចង់អត់អីបងព្រោះអីតួបងចង់ចូលផ្ទះខ្ញុំចូលបានគាត់តែសំខាន់គាត់បងខ្ញុំថតគេបងឯងមានសិទ្ធអត់មានឥឡូវថតខ្ញុំរហូតទេនេះបងអត់មានសិទ្ធទេបោះចេញនៃការចាប់ឬយ៉ាងណាមួយបងមានសិទ្ធចូលផ្ទះខ្ញុំបានហើយបងថតខ្ញុំបានតែបងអត់មានទេណាបងឲ្យចូលមកគម្រាមកំហែងជាពលរដ្ឋឬក៏បងមកប្រាប់ខ្ញុំថាឲ្យខ្ញុំឈប់ហើយបងមកជាលក្ខណៈមន្ត្រីរាជការតែបងមកដើម្បីខ្ញុំឈប់ដើម្បីឲ្យខ្ញុំឲ្យតបងបងអ្នករើសស៊ីឆ្នោតដែរចាំបងមកធ្វើចេះត្រូវទេអ្នករើសស៊ីដូចគ្នាបងអត់មានកាក់តែកួននឹងការងារអញ្ចឹង